Ok, so đây đó kia video này dương riêng ta tông từ năng background repeat hay này so tôi tí này syntax cứ background hay repeat hay vì miền keyword và dùng của bán và dùng với miền no repeat miền repeat express round hay khi mà hai tầm mũi nó không đấy cứ ta tông no repeat hay saying vì nó nè đó khi tôi tè vô từ test luôn ấy nè nửa lư vô từ test luôn ấy hay là nó cái năng khơi nha thà vì bẹp nào ok hay default và dùng một cái cứ repeat rồi dân gì dương đã cứ repeat đôi ní ấy đôi ní đôi giờ ok ní như khơi nhé trình độ ca mà cứ repeat mà không thấy cứ với default với bẹp nằng chân dương tư can ok về Visual Studio Code ok hay nó gọi style đi anh cho những đã background muốn đó cái này được trong sông vai ở so môi cho hỏi nó đi khơi đã 81 chứ trong đã learn so the dog chứ dog is dog ok chưa được dễ đấy hay trong style về tí mất nữa style 81 trong đã font size 80 ដើម្បីធំអូខេស្រួលមើលហើយខ្ញុំដាក់ color វា white ណាពណ៌សអូខេខ្ញុំ save ហើយខ្ញុំទៅ run វាមើលខ្ញុំ run វាអ្នកនរគ្នាឃើញទេគឺអា background ហ្នឹងគឺវា play នៅក្រោយអក្សរនេះអញ្ចឹងអាហ្នឹងហើយជា background ទេអក្សរនៅតែ play នៅលើនៅតែឃើញអក្សរណាអញ្ចឹងអាហ្នឹងជា background អញ្ចឹងយើងកុំឲ្យចង់ឲ្យវា repeat ណារូបនេះដោយសារតែកាលណារូបយើងតូចជាងទំហំនៃ web page ឬមួយទំហំនៃប្រអប់ណាមួយគឺវា repeat ចឹងឯង default វាអញ្ចឹងយើងធ្វើកុំឲ្យ repeat គឺធ្វើបែបនេះអញ្ចឹងយើងត្រូវអញអញ្ចឹងយើងត្រូវប្រើនៅនេះណាខ្ញុំបង្ហាញមិញហ្នឹងគឺ background repeat នេះ background repeat ហើយយើងរើសយក no repeat មកណាអូខេហើយយើង save មកហើយយើងទៅមើលទាំងអស់គ្នាមើលយើងចុច refresh យើងឃើញហ៎វាលែង repeat ហ៎អញ្ចឹងអានេះជាទំហំណា body វាថា body មក web page នឹងហ្មងនេះអញ្ចឹងអានេះវាលែង repeat ហើយអញ្ចឹងវាមកតាមមួយស្លឹកឯងទំហំវាបែបហ្នឹងទំហំដើមវាអូខេអញ្ចឹងអានេះលែង repeat អាហ្នឹងគឺជា repeat ចឹងឯងអូខេមកមួយទៀតគឺ background attachment background attachment នេះមានន័យថាយើងចង់ឲ្យវា fix ឬមួយក៏វា scroll ន័យថាយើងប្រើ background នេះគឺវាច្រើនយើងឲ្យ fix មានន័យថានៅនឹងអានេះជា syntax fix មានន័យថានៅនឹងនេះ value មកវាគឺ fix ហើយនឹង scroll fix មានន័យថានៅនឹងយើង scroll ទៅគឺវាអត់ប្រែប្រួលទេខ្ញុំ find website មួយសិនwebsite ដែល background វាអត់នេះសំបីតែនេះក៏អញ្ចឹងដែរណាយើងឃើញទេជាពេលយើង scroll ទៅឃើញ background វាអត់ទៅតាមទេ background វានៅកន្លែងដែរអាហ្នឹងគេ fix ហីតែ background color នេះគឺ scroll តាមឃើញទេអាហ្នឹងគឺអត់ fix ទេនៅវា scroll តាម scroll អូខេតែម្ដងចេះអូខេអញ្ចឹងអានេះគឺ fix តម្លៃ fix នេះការជួបរត់នេះគេអត់តាមទេវា fix ហីអញ្ចឹងយើងអាចដាក់បានដាក់ថា background attachment volume នៅក្នុងនេះខ្ញុំដាក់ background attachment value របស់យើងគឺអី background នេះ attachment ណា attachment value របស់យើងអី fix ខ្ញុំសូមនិយាយថា fix ឯ scroll ទេអ្នកនរគ្នាអាចប្រើបានយកទៅសាកតេស្តមើលទៅអូខេ web page របស់យើងគឺវា fix បែបហ្នឹងឥឡូវឧទាហរណ៍ថាខ្ញុំបង្កើតនេះមួយអ្នកគ្នាបាច់តង់ខ្វល់ថាជាស្អីខ្ញុំធ្វើឲ្យមើលសិនអា disk នេះជាស្អីណាបាច់ខ្វល់ទេចាំវីដេអូបន្តទៀតយើងនឹងរៀនហើយខ្ញុំដាក់អានេះវា div ខ្ញុំចង់អ្នកនរគ្នាឃើញថា fix scroll នោះមិញអូខេខ្ញុំដាក់ high 1000 pixel តន់ខ្វល់ y high នេះគេណាកុំតន់ខ្វល់ខ្ញុំគ្រាន់តែបង្ហាញឲ្យមើលសិននេះ D and TH and ខ្ញុំដាក់ y វា 30% អូខេហើយខ្ញុំ run វាតេស្តមើលសិនឲ្យអ្នកនរគ្នាឃើញអ្នកគ្នាឃើញទេណាអាដកនេះវាឡើងហើយវា scroll នេះវាឡើងទៅបាត់ហើយប៉ុន្តែ image នៅដែរ fix ដែរចុះបើសិនជាខ្ញុំដូរវាមកដាក់ scroll វិញ scroll អូខេ scroll
scroll នេះណាអូខេខ្ញុំ save វាហើយខ្ញុំ refresh វាអ្នកតើឃើញវាទៅតាមហ៎អូខេហ្នឹងឯងវាទៅតាមចឹងឯងណាហើយ default របស់វាគឺ scroll ហ្នឹងណា default អា background attachment ហ្នឹងគឺ scroll ហ្នឹងឯងអត់ fetch ទេពេលយើង scroll គឺវាទៅតាមហើយណាពេលយើង scroll គឺវាទៅតាម sorry ណានេះច្រើនពេកចង់ច្រឡំពេល scroll គឺវាទៅតាមបែបហ្នឹងឯងចឹងអាហ្នឹងឯងជា background attachment ណាយើងប្រើតែពីរហ្នឹងឯង fetch ហើយនឹង scroll តែប៉ុណ្្នឹងឯងយើងចង់ឲ្យ fetch ដាក់ fetch ចង់ឲ្យ scroll ដាក់ scroll មកអូខេចឹងវីដេអូទៀតយើងក្រោយទៀតយើងនឹងរៀន shorthand ហើយនឹងនេះម្ដង background size ម្ដងអូខេ